сом короб чибрит сур пок май бонг поон нам праймат танг ах чете короб чак хана не фонг дай нин кнём мин пор мин тмай чет хай чан дай мин чам нон чунг тэ чум я чаран мэлэ пту ка чап ром янг кланг крой кэ нэ нин сэм солика дак сэн лук та лэк ни чам най чрук хвай ра хот дал тэу чан сом ром лэк лэн вэнь мэн тэч фонг дай тэ អ្នកនាងស៊ឹមសូលីកាគឺជាពិធីការនីនិងជាតារាសម្ដែងស្រីដល់ល្បីឈ្មោះម្នាក់ដែលទស្សនិកជនជាច្រើនមិនដែលមើលរំលងឡើយហើយរាល់ការសម្ដែងតារារូបនេះចេញម្ដងម្ដងពិតជាល្អមើលណាស់ទាំងការដាក់អារម្មណ៍មនោសញ្ចេតនាសាច់យំគឺសំខ្លាំងណាស់ដល់ថ្នាក់ធ្វើឲ្យអ្នកបានមើលហើយពិតជាជក់ចិត្ត ដកក្នុងបេះដូងមិនចេះធុញទ្រាន់ញឹកញាប់ណាស់សូលីកានិងស្វាមីតែងតែបង្ហាញភាពផ្អែមល្ហែមឲ្យគ្នាទៅវិញទៅមកនិងនាំកូនស្រីសំណប់ចិត្តទៅលំហែកាយតាមទីកន្លែងចិត្តឆ្ងាយមិនដែលដាច់ឡើយមើលទៅគ្រួសារពួកគាត់ពិតជាមានក្តីសុខនិងសុភមង្គលខ្លាំងណាស់ ចំណែកម្សិលមិញនេះនាថ្ងៃទី21ខែមេសាឆ្នាំ2022គ្រប់គ្នាភ្ញាក់ព្រឹកនិងចាប់អរំយ៉ាងខ្លាំងក្រោយឃើញអ្នកនាងសឹមសូលីកាដាក់សែនលោកតាដោយចំណាយជ្រូកខ្វៃរហូតដល់ទៅ9ក្បាលឯណោះមើលទៅច្រើនណាស់ឆ្លៀតក្នុងឱកាសនោះសូលីកាបានភ្ជាប់សារខ្លីមួយបែបនេះថា លោកតាកូនចៅសូមមានលាភមានជ័យសិរីសួស្តីមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមានសុខភាពល្អសំណាងល្អអាយុវែងមានយសថ្កើងស័ក្តិសូមជូនពរបងប្អូនកូនក្មួយទាំងអស់គ្នាបានសម្រេចបំណងប៉ងប្រាថ្នាត្រជាក់ត្រជុំរកស៊ីមានបានហេងហេង ឃើញអញ្ចឹងអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមជាច្រើនចូលខមមិនទាំងភ្នាក់ថាម៉ាក់អើយកូនជ្រូកក៏ម៉ាក់អស់ធូបនៅកូនចៅសំលៀបសាធូកសាធូកច្រើនម្លេះចែកផងលោកជំទាវប្អូននៅក្រោយការធ្វើកិច្ចពេលសែនហើយអូនសុំមួយជាជេ សែនម្ដងប្រាំបួនជ្រូកហេងហេងបងអើយឃើញហើយឃ្លានណាស់វ៉ាវច្រើនម្លេះបងចាស់ហើយអត្តបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នឹងខ្ញុំជ្រៀងរហូតមកចាសូមអរគុណសូមជម្រាបលា